ស្វាគមន៍ជាថ្មីបាទមកកាន់ Channel Mr. Bona បាទថ្ងៃនេះបាទគូពិសេសបាទ 3 ស្មាបាទអូសានគួយបាទនេះអូសានគួយបាទលេង 3 ស្មាជាមួយនឹងកូបាបាទដូចខាងកូបាមានកូបាស៊ីដេសប៉ាសេបាទហើយនឹងម្នាក់ទីគឺឈ្មោះហេងប៉ាសេបាទនេះឈ្មោះហេងឯខាងនោះមានគ្រូវ៉ាន់ហើយនឹងសមត្ថកាត់បាទនៅនៅទីកន្លែងនេះចង់ទស្សនាផ្ទាល់កូបានេះបាទនៅទីរាំង 10 មកក្រៅទាំងដងបាទនេះមួយជើងមើលការដេមត្រេតិចតិចរបស់គេបាទស្គួយបាទរឹងស្វីណាស់បាទស្គួយនេះបាទបាទនេះស្មាត់ស៊ីបាទកំពុងទៅកដៅបាទបានលេងទេបាទស្មាត់ស៊ីបាទពោះណាស់លូតបាទបីទីទីបាទហ្នឹងហើយបាទកំពុងឲ្យរៃលុយបាទឥឡូវកំពុងឲ្យរៃលុយឥឡូវរៃបានមកលៀនហើយបាទរៃបានមកលៀនហើយបាទ โอเคสําหรับบ่าโอเคมา20,000บ่าไรบ้านมาเรียนแต่จักแต่มา20,000เด้บ่าอ่าแล้วสวิงงอบ่าอ๋อบัดสวิอูซันคุยบ่าบัดสวิอูซันคุยบ่าคันให้ออดบัดสวิเด้บ่าแล้วสวิเจิงสิกาดบ่าเกลอยจับดาแม่บ่าสมัดกาดเอามาโมปิตะแก้วบ่ามาสมัดตะแก้ว ចេញក្រៅចំដល់ប្រសិនប៉ាងឲ្យលីមកអមែនទេមកឥឡូវស្មាត់ហេងមកវិគាត់ងូកូកបីងប់អស់មកអូសានគួយវៃចំបាំងកូបាបានវៃស្មាត់ហេងមកយោទៅបាទធន់ណាស់បានល្អមែនទេមកស្មាត់ហេងនេះបាទមួយសូនបាទបន្ទុកមួយសូនហើយបាទវិញចេញទីស្មាត់ហេងនៅដែរបាទទៅឲ្យផ្ទះមួយទៀត តែប្រណងបាទអរសូមអរគុណចំពោះការទស្សនាវីដេអូនេះដែរបាទអរគុណច្រើនបាទហើយបើមិនជាអាចជួយមកជួយបន្តចុចឡាយចុចសេវីដេអូនេះម្នាក់មួយផងបាទបើអ្នកមិនទាន់បានចុច Subscribe ទេសូមជួយចុចសាប់ស្ក្រាយមួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗបាទហើយខ្ញុំនឹងជិតឡើងទៅបំពេញបាទនឹងឡើងទៅថតបាទជូនពុកម៉ែបងប្អូនមើលគូលំដាប់ស្រុកខ្មែរបាទនៅតារាងបឹងទៅបីបាទជិតហើយបាទសមត្ថកាត់តកែមកចំកូបាស្អាត កូបាស្រុកខ្មែរបាទបីបាំងអូសានគួយបាទចំអ្នកក្រៅសឡប់បាទទេប្លេទៀតបាទអត់ល្អសោះស្មាត់ហេងបាទអត់ទិនក្រៅសាច់ទេបាទតែក្រៅសាច់ហើយគឺសវិងាប់គោហើយបាទឥឡូវស្មាត់តកែវបាទមីស្ទ័រកាតបាទមកបាទ ស្មាត់មកពីតកែវបាទស្មាត់កាត់បាទលោតស្វីមួយស្មាត់ហេងចាប់បានស្អាតមកកោបាងវិញអូចូលធ្នាក់មួយបាទលៀនបាទអើចូលទេបាទទៀះមួយទៀតអើប្លេប្លោះបាទពេលបំបាត់មានបាទនេះបាទអូខេទស្សនាជាបន្តបាទស្មាត់ហេងនៅដែរបាទលោតស្វីទៅទៀតហើយស្រាលស្រាលទៀះប្លេគ្រូបានត្រង់បានស្អាត ផត់ដៃផត់ជើងបាទពងហើយបាទពងហើយបាទគេឥឡូវពីសូនហើយបាទពីសូនហើយបាទស្មាត់ហេងនៅដែរបាទលោតទៅទៀតចំហិចបងហើយបាទងឹបកូកបីហើយបាទពងបីហើយបាទឥឡូវយើងដូរទីបាទទៅមើលក្រោយទៅដូរចិត្តនេះបាទគេច្បាស់បាទឃើញឡងក្រោយបាទកបីឯងកូងាប់អស់ទីសាគាត់បាទទៅហើយទៀតប្លេបាទហើយបាទគេទស្សនាជាបន្តបាទជិះមិនឆ្មាត់តកែវបាទ ខ្សែត្រង់ល្អមែនទេមកស៊ីហើយបាទស្មាត់កាត់ពីមកល្អណាស់បាទពងហើយបាទមួយទល់នឹង2បាទទៅទៀតហើយបាទស្មាត់កាត់ទៅដែរបាទលោតទៀះមួយខ្សែត្រង់ទៀតទៅទៀតប្លេបាទកុំគេតស៊ីបាទចំអូសានគួយឡងឡងទៅលើស្អាតលើកលៀនហើយប្លេបាទហើយប្លេបាទសានគួយហើយបាទ ปองเบย์ป่ะใบมวยป่ะปูนะใบมวยปูนเลยป่ะปูนมวยป่ะจอมดีเลยโอเคมินตนารุ่ยเด้อป่ะครบชั่วป่ะโกบ้าป่ะถมหน้าป่ะโกบ้านี่ป่ะ
Bỏ nó hỏi cô bài mà. Tao chỉ phần to thôi mà. Tiếc tiếc. Là lập tục pram tôi là mùi ở kháng, kháng nó mùi ở cho lòng rực thì môn mà. Mùi pram à. Họt xì tê. Ô bà tôi bố vào đây bà. Quang ấy bà. Sao mặt ta kèo lên lo nè bà. Quang ấy bà. Pi tôi là pram à. Nhìn cái xe này chỉ phần to bà. Chui tuôn con con cô bao vây mua chua sợ trên cào đi bà cho cái đám chong đôi cắt đi rồi đám chong mua bịch rồi nè anh đi khai camera mà kinh camera vừa rút cho 700 km sao giờ si ơi bà lo nè bà si ai bà con vừa mua bà vừa mua mua bà tự tiếc là tiệm play vào đây là mùi và mùi mùi pi vào cho lắm rồi pi tuần và mùi chọn mặt hề nhọn ct xin để chui bán cái mặt cát vào chụp tiết ớt bên chanh đấy bắt thông là khâu bán đi mà on là vào lời từ mời khâu bán đi mà mặt hề mà cụ ba và thôm na và chòm thế này bé mang vào đây và chỗ tớ bị lơ trên ra và play usan cuối mà play usan cuối mà bàn phút đây mà là bởi mùi pi đâu mà bằng pi thông thông mà sợ không ai mà chòm usan cuối long long sàn cứ bàn phát xe hình ấy cuối tiền mà lịch lo nè mà chênh cao điên ôm điên mặt mặt hình về chênh mà bông bay ở bay vừa mua mà chạp khó tiết mặt vui mà ba liên này chú tân ái mà chênh mà bao vào đài mình mặt cát vào tôi tàu dây bà smart hay mà smart truck xe ở chỗ smart truck không ai mà u sân cuối cắt cổ bao à bầy vừa môi bà chành đi hết bà chênh điên mỗi khui này càng thì lo nè mà
មកយកបាល់ទៅប្រៃម្នាក់ឯងមកដាក់ខោប្រៃណាមកទៅលេងត្រាំងលិចទឹកអើអញ្ជួរត្រាំងឃ្លៀងអើហូគេចាក់ទឹកហ៎គេចង់រៀបកោរងស៊ីវាវាដកត្រាំងទឹកមួយទៅទឹកគេដឹងអាវាល្អប៉ុងវាល្អអាត្រាំងប៉ុងគេចាក់ទឹកអូដាច់បាំងអើប៉ៅងាប់គោក្បួយអើជួយជីយោទៅបាទស្រុកខ្មែរបាទយោទៅបាទធ្ងន់ណាស់បាទខ្ញុំតមកឈ្នះតាក់ទៀតបាទជួយអីលីកតាមួយស្មើមកកាច់ចឹងអត់ទេយ៉ាចាញ់បួលអស់វ័យ10 20ម៉ឺនស៊ីទៅកាច់ចឹងអងអស់ហីហ្នឹងស៊ីផុយអញបានមើលឈ្មោះទេគេថាឥឡូវនេះលេខទូរស័ព្ទយកទៅតាកតោងមកចង់ប្រកួតចង់អីថាឯងដកអំបានស្មើអាស្មាត់អីគេនៅណានោះចេញទៀតបាទអាខ្មែរលេខ10មករ៉ាមអត់ទេអត់ស៊ីទេបាទយកទៅបាទចាំឯងកោបវិញមកទីទេបាទស្គួយល្អណាស់បាទស្មាត់ស្វែងចេញក្រៅបាទអត់ដៃទេបាទពង7ឯងបាទបែកបាំងទៀតបាទមកបាទស្មាត់កាត់បាទប៉ាវចូលទៅបាទចូលទៅបាទផ្លាប់បាទអូបាបាទចំឲ្យប្លោះកដាលជួយកាត់ស្អាតបែកបែកបងបែកបែកបាំងបាទជឹងកាត់ផងគេរលុយបាទមែនទេយីកាប់ទៅមែនទេជឿបាទស្បត់មកហើយជឿវាហើយជឿហូចប់ហើយកំពូលកុហកតាមមេតាមមេមកក្បាច់ទៅអ្នកថតឡើងដាច់បាយទៀតទេមានណាកាហៀនទៅចូលឆ្នាំពុបមកមេមកដល់មករាមកអំទុកមកច្រឡំថាឃើញថតធ្វើវាដល់កាហ្វេមកចេញទៀតបងពង8បាទ8ហើយបាទដូរលីងមួយសិនបាទប៉ៅតាក់ទៀតតើគ្រូវ៉ាន់បាទប៉ៅអូចូលបាទបងមកអីណោះសូស៊ីហើយបាទស៊ីហើយបាទណាំពណ៌ណោះបាទឥឡូវពង9ណាបាទមកទៀតហើយបាទទៀតបាទហើយអូយវាចាក់ទៅមើលកាពេលគីឡូ5ចង់ទៅក្នុងក្រាំងនេះគីឡូដូចល្បីត្រាំងដូចភ្នំដល់មកក្រាំងល្អជាងគេជើបាំងស្គួយមួយបាទអត់ជើបាំងកាត់ទៅឆ្លំដល់ពង9បាទ4ទៅនឹង9បាទទៅព្រោះបានទៀតតោះបាក់កាយសោះទៅអង្គុយលេងត្រាប់បងឡើងស្អាតផ្លោះក្តារអត់ស៊ីទេគាត់រួចឃើញជើងកែកយ៉ាងនោះទៀតទេរកអត់ស៊ីទេបាទអត់ឆ្លងអូស្បាយណាស់បងចុយម៉ាត4บาท2บาทសាំងលងបាយ YouTube នឹង2បាទយកបានណាបាន YouTube ចောင်းបាទទៅទៅ
គេឲ្យផ្សេងហាបងហើយមិនដកចេញក្រៅអូអានេះ live សំខាន់ខ្លាំងអ្នក call ទៅណាគីមគេជួយបានអត់បានទេបាទបាយទៅនោះបាទមកពីពងអីស្អាតបាទឡងឡងអូសានគួយໄວមួយចូលទ្រូងស៊ីដែរមួយបាទ my god បាទអូបាទមកញឹមញឹមមកមិញ 94% ជប់តែទៀតចាញ់ទៀតបាទ লাই ខនទៀតអឺស៊ីស៊ីមកគ្រោះបាទគ្រឹងពេញមកញ៉ែអត់ពងហើយបាទពង6 6 9បាទ3ទៀតពង7បាទគ្រឹងគ្រឹងគ្រឹង7 9បាទអូឡៃណប៊ុកទីទៀតបានល្អពីគ្រូវ៉ាន់បាទកង8 8 9បាទយ៉ាមកបេសវិទ្យាណាស្គូបោឡាអាកែបងចេញក្រៅអត់ដៃទេបាទដល់មកក្រៅលេងលេងសើចសោះណា100,000សោះស៊ីសវីហើយបាទស៊ីសវីហើយបាទពង10ហើយបាទងាប់ចូលលកាត់ទូសាប់គ្រប់បងទីបាត់ហើយបងអត់នោះម៉ែអូទៅនៅវិទីរយដែរចាណាថតតែខ្វៃមេមលិចថតអាថតណាថតថតរកថតឲ្យយូរគេ play បន្តិចបាទចូល88 grade 7 886ខ្ញុំ0 0 8 0 7 0 8 1 grade 7 53 ម៉ាត់ហើយ3ម៉ាត់ហើយ0 97 6 5 6 5 59 59វ៉ៃអូចេញទៀតអីគេលឺសលេងខ្លាចយូរណាស់តែឃើញទូសាប់ពីជុំថ្ងៃណាចូលចុះស៊ីវិញអត់មានឯចាំតើវិញបាទសៃត្រង់ស៊ីទៀតល្អណាស់បាទគ្រូបានល្អមែនទេបាទហ្នឹងបាទនេះជីញ៉ាំបាទនេះជាមកជីញ៉ាំល្អបាំងទៀតបាទមកហើយបាទមិនថាជីលេខណាណាយូយ៉ាអូនបាទណាគេណាបាយបាយខាងវៀតណាមគេសៃរត់គឺចាំអត់មានមួយខោឬមួយពីរអត់ចាំពីរមួយហ្នឹងអាទូតថ្ងៃណាបានយ៉ាអត់ពីទៀតយូបោណាបាទហេប៉ាទេម៉ាបាទបោណាបាទលិចលិចបាទម៉ោយបាទយកចាំអត់ថ្ងៃណាយើងលេងត្រីមគូមកវាដកមួយមកវិញងស៊ីហើយបាទប៉ៅស៊ីទៅហើយបាទពងហើយបាទពង10ហើយបាទ10 11បាទអូ12បាទក្នុង12 10បាទស៊ីទៀតអូមែនបាទស៊ីគ្រូបានហ្នឹងបាទស៊ី3 4 5គ្រាប់ហើយបាទពង11បាទ11 12បាទទៅនៅនៅថ្ងៃណាទៅមកលេងមកមកនៅគុំលេងថ្ងៃណាគេខតចាប់បោកចាប់ចោលលេងអូវ៉ៃវ៉ាត់លឺល្អទេបាទមើលទេក្រៅពីឈ្មោះហើយណាងអូលបាទទៀតទៀតបាទអាហួរហួរចំណាកែមើលដល់ដល់ដល់ឈ្មោះអីចឹងឯងដូរឈ្មោះអីមកហើយបាទ12 11បាទតិចចេញស្មាត់ហេងយូរសានគួយចាប់ផ្លាតទៅក្រៅបាទពង13ហើយបាទ13ហើយបាទប៉ុណ្្នឹងហើយថតសោះម៉ែស៊ីទៀតល្អណាស់បាទ14ហើយបាទចេញបាទតើចូលពងហើយបាទពងហើយបាទលើពុំ12បាទ12 14បាទសុខចេញគ្រូបានតាមពីក្រោយបាទទីបាទចាប់ងែវិញពាក់គេបរយបែកបាំងទៅក្រៅបាទ
ាច់បីសេចលេខបើគេមកណាគេបើសេចជាបាំងបាទសេចហើយបាទជាបាំងបាទសេចហើយបាទសេចហើយបាទសួយសួយហើយបាទសេចហើយបាទហេ